សន្តាគារជ្រមុជទៅក្រោមមហាសាគូសម្រាប់គូស្នេហ៍មួយយប់រហូតដល់ទៅ300,000 ដុល្លារមិនមែនជាសន្តាគារផ្កាយ5ដែលធ្លាប់ឃើញកន្លងមកនៅលើគោកហើយក៏មិនមែនជារីសតដែលមួយកំណាត់នៅលើទឹកមួយកំណាត់នៅក្រោមទឹកដែរក៏ប៉ុន្តែគឺជានាវាជ្រមុជទៅក្រោមទឹកហើយមានតម្លៃថ្លៃជាងគេបំផុតនៅលើโลกមិនធ្លាប់មានពោលគឺមួយយប់រហូតដល់ទៅ73,000 ដុល្លារដែលតម្លៃជាទូទៅគឺមានចាប់ពី150,000 ដុល្លាររហូតដល់ទៅ292,000 ដុល្លារនៅក្នុងមួយយប់ហើយនាវាមួយនេះត្រូវបានជ្រមុជទៅក្រោមមហាសាគរឬក៏មហាសមុទ្រខារ៉ាបីនដោយសារតែតម្លៃថ្លៃបែបនេះហើយទើបគេដាក់ឈ្មោះនាវាជ្រមុជទឹកដែលប្រៀបដូចជាសន្តាគារសម្រាប់គូស្នេហ៍ដ៏អស្ចារ្យនេះគឺសម្រាប់តែមហាសេដ្ឋីដែលចាយលុយមិនអស់តែប៉ុណ្ណោះតម្លៃថ្លៃបែបនេះត្រូវបានមនុស្សជាច្រើនយល់ថាគឺមិនអាចទទួលយកបានឬក៏មានតម្លៃថ្លៃលើសលប់ពេកបើប្រៀបធៀបទៅនឹងសន្តាគារផ្កាយ5ឬសន្តាគារដទៃទៀតនៅលើโลกក៏ប៉ុន្តែក៏មានចំណុចពិសេសជាច្រើនដែលធ្វើឲ្យគូស្នេហ៍ចំណាយលុយមើលទៅស័ក្តិសមហើយមិនស្ដាយក្រោយជាពិសេសគឺចំណុចចម្បងដែលជាចំណុចគោលនៅក្នុងគោលបំណងនៃការបង្កើតនាវាជ្រមុជទឹកដោយសន្តាគារនេះឡើងគឺនៅពេលដែលចូលទៅស្នាក់នៅគឺគ្មាននរណាម្នាក់នៅក្នុងពិភពលោករំខានអ្នកនៅទីនោះឡើយជាពិសេសក៏មានចំណុចពិសេសទៀតជាច្រើនដែលបំរើឲ្យគូស្នេហ៍ទៅក្រេបទៅខ្មុំឬគូស្នេហ៍ដទៃទៀតហ៊ានចំណាយលុយរាប់សែនស្នាក់នៅសន្តាគារមួយនេះពោលទី1គឺតាក់ទងជាមួយនឹងបរិយាកាសបរិយាកាសនៅពេលដែលនាវាជ្រមុជទៅក្រោមសមុទ្រគឺត្រូវបានមើលឃើញរុក្ខជាតិនិងសត្វសមុទ្រជាច្រើនតាមរយៈផ្ទៃកញ្ចក់ចេញពីនាវាជ្រមុជទឹកមួយនេះដែលផ្ដល់បរិយាកាសមិនធ្លាប់មានហើយគ្មានសម្លេងរំខាននោះទេបើទោះបីជាចុះទៅក្រោមបាតសមុទ្រក៏ដោយជាពិសេសគឺតាក់ទងជាមួយនឹងសេវាកម្មនៅក្នុងនាវានេះគឺមានអ្នកដែលជួយផ្ដល់សេវាកម្មផ្សេងៗចំនួន3នាក់ហើយនៅក្នុងនោះអ្វីដែលពិសេសជាងគេគឺម្ហូបអាហារសុទ្ធសឹងតែថ្លៃទាំងអស់ជាពិសេសដូចជាពងត្រីដែលមានតម្លៃរហូតដល់ទៅ1គីឡូរហូតដល់ជាង30,000 ដុល្លារការស្នាក់នៅក្នុងបន្ទប់ដ៏ប្រណីតនិងកន្លែងផ្សេងៗទៀតបែបឯកជនគ្មានអ្នកណារំខាននោះទេទាំងអស់នេះសុទ្ធសឹងតែជាចំណុចពិសេសដែលស័ក្តិសមជាមួយនឹងតម្លៃនៃការចំណាយលុយថ្លៃបែបនេះហើយប្រសិនបើបងប្អូនជាមហាសេដ្ឋីឬក៏ជាអ្នកដែលមានលុយច្រើនតើហ៊ានចំណាយលុយរាប់សែនដុល្លារទៅស្នាក់នៅ Lover Deep Luxury Submarine ដែលជារាត្រីក្រេបទឹកឃ្មុំដែរឬទេ